បាទឥឡូវនេះគឺកុំឲ្យបងប្អូនរងចាំយូរព័ត៌មានដែលខ្ញុំបានទទួលនៅមុននេះបន្តិចគឺប្រហែលជា2 ម៉ោងមុននេះគឺតុលាការនៅឯរដ្ឋធានី Washington គឺតុលាការជាតិបានសម្រេចក្តីឲ្យវិទ្យុអាស៊ីសេរីនិងវិទ្យុផ្សាយសម្លេងសហរដ្ឋអាមេរិកអាចបើកដំណើរការឡើងវិញបាទថ្ងៃនេះគឺជាថ្ងៃដ៏គួរឲ្យមនោរម្យណាស់ដោយសារតែអាកាសធាតុនឹងចែងចាំងពេញទំហឹងតែម្ដងដូចរាល់ដងដែរទីក្រុងឡុងប៊ិចគឺអាកាសធាតុនេះគឺថាថ្ងៃរះ365ថ្ងៃហ្នឹងគឺយើងអត់រះតែ40ថ្ងៃអត់រះតែ20ថ្ងៃទេបងប្អូនឬក៏25ថ្ងៃជាទូទៅគឺរះ340ថ្ងៃទៅហើយ345ថ្ងៃទៅហើយបាទគឺមានថ្ងៃរះចាស់តចង់អញ្ចឹងហើយម៉ោងនេះគឺនៅទីនេះ7 ម៉ោង 1ថ្ងៃត្រង់ទៅឬ7 ម៉ោង 1អីបងប្អូនម៉ោង 1ទៅហើយដែលម៉ោង 1:11 នាទីទៅហើយបើនៅក្នុងប្រទេសកម្ពុជាគឺរំលងចូលអាត្រិតរំលងចូលថ្ងៃថ្មីហើយថ្ងៃទី23គឺថ្ងៃពុធទៅហើយនៅនេះគឺនៅថ្ងៃអង្គារនៅឡើយទេបងប្អូនអូខេឥឡូវនេះខ្ញុំចាំមកផ្លែខ្ញុំនឹងបង្ហើយlink នេះហើយខ្ញុំនឹងផ្សាយបន្តផ្ទាល់ជម្រាបបងប្អូនព័ត៌មានលម្អិតអំពីអ្វីដែលកើតឡើងនៅរដ្ឋធានី Washington ហើយជាដំណឹងល្អសម្រាប់បងប្អូនដែលកំពុងតែរងចាំយូរហើយព្រោះដំណឹងល្អនេះគឺតាក់ទងនឹងសេចក្តីប្រកាសរបស់តុលាការរឿងវិទ្យុសម្លេងសហរដ្ឋអាមេរិកនិងវិទ្យុសហរដ្ឋអាមេរិក VOA ហើយវិទ្យុទាំងពីរនេះគឺឥឡូវនេះបើតាមសេចក្តីសម្រេចរបស់ចៅក្រមដែលខ្ញុំបានទទួលនៅក្នុងដៃនេះបាទគឺ37ទំព័រជាងខ្ញុំបាន print តែមួយទំព័រយកសេចក្តីសន្និដ្ឋានយកមកជូនទេគឺតុលាការបានសម្រេចឲ្យវិទ្យុទាំងពីរនេះគឺឈ្នះរឿងក្តីនេះហើយក៏ប៉ុន្តែតើខ្លឹមសារសំខាន់ឈ្នះក្តីហ្នឹងឈ្នះយ៉ាងម៉េចទៅហើយមានរឿងអ្វីទៀតដែលត្រូវធ្វើឬក៏ពួកគាត់អាចបើកដំណើរការបាននៅពេលណាខ្ញុំនឹងជម្រាបជូនបន្ថែមទៀតឲ្យចាំមកផ្លែទៀតបងប្អូនបន្តិចទៀតរឿង show ជាមួយបងប្អូនវិញបាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាពីទីក្រុងឡុងប៊ិចរដ្ឋ California ពេលនេះម៉ោង 1:12 នាទីទៅហើយនៅឯទីក្រុងឡុងប៊ិចគឺត្រូវនឹងថ្ងៃអង្គារទី22ខែមេសាឆ្នាំ2025ដែលត្រូវនឹងថ្ងៃពុធទៅហើយនៅប្រទេសកម្ពុជារំលងអាត្រិតទៅហើយម៉ោងនេះម៉ោង2:03ភ្លឺហើយសម្រាប់ថ្ងៃពុធនោះហើយដំណឹងដែលបន្តទៅជម្រាបជូនបងប្អូននៅទីនេះដើម្បីឲ្យបានស្ដាប់ជុំគ្នាហ្នឹងគឺតុលាការគឺលោកចៅក្រម Roy Slambert ដែលខ្ញុំបានជម្រាបជូនហើយថាគាត់កាត់ក្តីរឿងសម្រាប់ឲ្យទៅលើសំណុំរឿងដែលដាក់ប្តឹងជំទាស់រដ្ឋបាលលោកត្រាំពីរឿងថាដកលុយផ្ដាច់លុយអីវិទ្យុអាស៊ីសេរីនិងវិទ្យុសម្លេងសហរដ្ឋអាមេរិកនេះដូច្នេះក្នុងដីកាដែលបានចេញនៅថ្ងៃនេះគឺបានសម្រេចឲ្យស្ថានីយ៍វិទ្យុទាំងពីរនេះឈ្នះក្តីនិយាយទៅមិនមែនតែឈ្នះក្តីតែវិទ្យុ VOA ឬវិទ្យុសហរដ្ឋអាមេរិកផ្សាយសម្លេងសហរដ្ឋអាមេរិកទេគឺវិទ្យុទាំងអស់នៅក្នុងបណ្ដាញផ្សព្វផ្សាយរបស់អង្គការ USAGM គឺបានទទួលឈ្នះទាំងអស់គ្នានៅក្នុងនេះគឺចង់និយាយថាឥឡូវខ្ញុំនឹងអានសេចក្តីសម្រេចរបស់ចៅក្រមនេះគឺមាន37ទំព័របងប្អូនប៉ុន្តែខ្ញុំអត់អាចនឹងយកមកអស់ហើយដោយសារតែមិនមានពេលអានខ្ញុំឃើញសេចក្តីសម្រេចខ្ញុំ print តែឯកសារមួយទំព័រជាភាសាអង់គ្លេសនេះជាសេចក្តីសន្និដ្ឋានរបស់ចៅក្រមហើយខ្ញុំនឹងអានបកប្រែផ្ទាល់តែម្ដងដោយសារមិនមានពេលបកប្រែទៀតសូមអធិស្ឋានបងប្អូនរកតែពេលបកប្រែឲ្យទាន់មិនបានទៀតដូច្នេះខ្ញុំនឹងអានសេចក្តីសម្រេចជាភាសាអង់គ្លេសនេះដោយបកប្រែផ្ទាល់ជូនបងប្អូនស្ដាប់ដូចតទៅបាទសេចក្តីសន្និដ្ឋានបាទដោយសំអាងទៅលើហេតុផលខាងលើបាទហេតុផលខាងលើមិនដឹងហេតុផលប្រមាណទៀតទេព្រោះ30ទំព័រជាងណាបងប្អូនគឺតកតងនឹងពាក្យបណ្ដឹងរបស់ដើមចោតដែលប្តឹងសុំឲ្យចេញដោយការរក្សាការពារតកតងនឹងរឿងផ្ដាច់ថវិកាដែលធ្លាប់ផ្គត់ផ្គង់ឲ្យវិទ្យុថវិកាដែលធ្លាប់ផ្គត់ផ្គង់ឲ្យអង្គការធំមួយគឺអង្គការ USAGM ដែលយើងហៅថាអង្គការទីភ្នាក់ងារអន្តរជាតិសម្រាប់ប្រព័ន្ធផ្សព្វផ្សាយរបស់សហរដ្ឋអាមេរិកនោះបាទតាមពិតខ្ញុំបើកវងកញ្ចក់បន្តិច USAGM នេះឯងដែលជាអង្គការមេឬអាចថាជាមេបានជាអ្នកដែលផ្គត់ផ្គង់ថវិកាទាំងអស់តាមរយៈអង្គការនឹងឯងដែលយកទៅឲ្យវិទ្យុអាស៊ីសេរីយកទៅឲ្យវិទ្យុ VOA និងវិទ្យុអឺរ៉ុបសេរីនិងវិទ្យុសេរីផ្សេងទៀតនៅក្នុងគម្រោង USAGM ហ្នឹងដែលមានថវិកាប្រមាណជិត$1000 លានបងប្អូនឥឡូវនេះបើតាមសេចក្តីសម្រេចរបស់តុលាការបានបញ្ជាក់ថាតុលាការសម្រេចដូចតទៅទី1គឺចាត់វិធានការចាំបាច់គ្រប់យ៉ាងដើម្បីធ្វើយ៉ាងម៉េចឲ្យបុគ្គលិកនិយោជិតនិយាយទៅនិយោជិតទាំងអស់របស់ USAGM នេះបានវិលត្រឡប់មកកាន់ការងារដូចដើមវិញហើយនឹងអ្នកដែលជាប់កិច្ចសន្យាផ្សេងដទៃទៀតសូមឲ្យឬក៏បង្គាប់ឲ្យប្រគល់ទូនីតិការងារឲ្យពួកគេត្រឡប់វិញដូចដើមកាលពីមុនថ្ងៃទី14ខែមីនាឆ្នាំ2025បាទនៅក្នុងន័យនេះគឺបានន័យថាគាត់ចង់ប្រគល់សម្រាប់ឲ្យធ្វើយ៉ាងម៉េចដែលថាអ្នកដែលឈប់អ្នកដែលសម្រាប់មិនយកប្រាក់ខែឬក៏អីដែល
về môn lục tram tranh để ca để sự cái đây bình chia ấy nơi ngày tì là buồn khai mini đại thà bắt lùi từng nó cứ ai lấy từ lá cá không kho tim mũi ní cứ bằng quắp áo ấy bắt đó tôi này ti ai bọc lực năng trâu thưa ca bình được thò mà đà và ai lấy ní chấm nói tim mũi ti pi cứ ai cắt bằng thoi roll cái hai thà cà ria thấp tay vàในthà tẹt tองnăng phim smoke smile នៅក្នុងផ្នែកការិយាធិបតេយ្យរបស់សហរដ្ឋអាមេរិកជាពិសេសនៅក្នុងរឿងបុគ្គលិករឿងរើសស្អីរឿងរបស់អង្គការ USAGM នេះគឺឲ្យកាត់បន្ថយដើម្បីធ្វើយ៉ាងម៉េចរៀបចំរចនាសម្ព័ន្ធអង្គការនេះឲ្យវិលទៅដល់សភាពដើមមុនថ្ងៃទី14ខែមីនាវិញនិយាយទៅដីកាក្នុងប្រការទី1របស់ចៅក្រមគឺចង់បញ្ជាក់ថាអ្វីត្រូវតែវិលដូចដើមកាលមុនលោកត្រាំចេញសេចក្តីបញ្ជាឲ្យមានបញ្ហានេះឡើងណាអានេះគឺចំណុចទី1ខទី2គឺឲ្យរៀបចំថវិកាជំនួយឆ្នាំសារពើពន្ធ2025នេះទាំងអស់បានន័យថាដែលជាថវិកាសារពើពន្ធដែលត្រូវប្រគល់ទៅឲ្យវិទ្យុអាស៊ីសេរីនិងវិទ្យុក្នុងនេះគឺដាក់អក្សរធំតែម្ដងគឺដែលជំនួយថវិកាដែលផ្ដល់តាមរយៈ USAGM ត្រូវទៅឲ្យបណ្ដាញវិទ្យុអាស៊ីសេរីនិងវិទ្យុមជ្ឈមបូព៌ាផងឲ្យនិយាយទៅគឺត្រូវផ្ដល់វិញដើម្បីឲ្យពួកគេអាចបន្តផ្សព្វផ្សាយព័ត៌មានដែលគួរឲ្យជឿទុកចិត្តនិងស៊ីសង្វាក់ដែលជាព័ត៌មានច្បាស់លាស់ពិតប្រាកដមិនលំអៀងហើយនឹងស៊ីជម្រៅឡើងវិញដែរហើយចំណុចមួយទៀតគឺត្រូវតែធ្វើយ៉ាងម៉េចគឺផ្ដល់របាយការណ៍ទៅតុលាការជាប្រចាំពេលដែលតុលាការថាពេលចេញដីកានេះហើយគឺឲ្យរដ្ឋាភិបាលលោកត្រាំគឺរដ្ឋបាលលោកត្រាំហ្នឹងចេញរបាយការណ៍ជាប្រចាំនៅថ្ងៃដើមខែរាល់ដើមខែគឺថ្ងៃទី1នៃដើមខែហ្នឹងគឺចេញរបាយការណ៍ប្រាប់មកតុលាការវិញថាតើបានអនុវត្តដីការបស់តុលាការឬក៏សេចក្តីសម្រេចរបស់តុលាការនេះបានមានប្រសិទ្ធភាពឬក៏យ៉ាងណាទៀតបាទឲ្យដឹងថាតើរដ្ឋបាលលោកត្រាំពិតជាអនុវត្តតាមដីការបស់តុលាការនេះដែរឬយ៉ាងណាដោយថាបើត្រូវតែមានរបាយការណ៍ឲ្យមានឯកសារភ្ជាប់មកជាមួយគ្រប់គ្រាន់ទៀតតកតងនឹងថាតើបានផ្ដល់ថវិកាដែលធ្លាប់ផ្អាកឲ្យវិទ្យុអាស៊ីសេរីឬក៏វិទ្យុផ្សេងទៀតហ្នឹងពិតជាបានផ្ដល់លុយឲ្យគេវិញដើម្បីពួកគេអាចដំណើរការបានវិញដែរឬយ៉ាងណានេះគឺជាខ្លឹមសារនៃចំណុចបន្ទាប់ព្រោះនៅក្នុងនេះដីកាតុលាការហ្នឹងក៏បានបញ្ជាក់ទៀតថារាល់ថវិកាដែលបានផ្ដល់ឲ្យវិទ្យុអាស៊ីសេរីនិងវិទ្យុនៅក្នុងបណ្ដាញផ្សព្វផ្សាយនៃស្ថាប័ន USAGM នេះគឺជាថវិកាដែលបានមកពីរដ្ឋសភាជាអ្នកឯកភាពចំណុចទី3គឺតកតងនឹងវិទ្យុសម្លេងសហរដ្ឋអាមេរិកគឺឲ្យរៀបចំឲ្យវិទ្យុសម្លេងសហរដ្ឋអាមេរិកនេះគឺបើកកម្មវិធីរបស់ខ្លួនបានឡើងវិញដើម្បីឲ្យបំពេញការងាររបស់វិទ្យុសម្លេងសហរដ្ឋអាមេរិកនេះតទៅទៀតដែលដើម្បីផ្ដល់ព័ត៌មានដែលស៊ីសង្វាក់គួរឲ្យទុកចិត្តហើយនឹងជាប្រភពព័ត៌មានដែលមិនអាចខ្វះបានផងដូច្នេះនៅក្នុងសេចក្តីសម្រេចចុងក្រោយតុលាការបានបញ្ជាក់ថាតុលាការនឹងទាត់ចោលបាទនិយាយទៅគឺតុលាការទាត់ចោលបណ្ដឹងអីផ្សេងដែលអត់បានការគឺតាក់ទងនឹងបណ្ដឹងតែធ្វើយ៉ាងម៉េចដោះស្រាយបញ្ហារឿងឲ្យស្ថាប័នទាំងអស់នេះអាចដំណើរការឡើងវិញបានបងប្អូនបាទឥឡូវនេះខ្ញុំនឹងសរុបសេចក្តីទាំងអស់នេះឡើងមកវិញហើយខ្ញុំនឹងបញ្យល់គ្រប់អត់ទៀតដោយសារតែសូមអធិស្ឋានផងបងប្អូនដោយសារតែខ្លឹមសាររបស់សេចក្តីសម្រេចរបស់តុលាការជាភាសាអង់គ្លេសរបៀបអាជីពរបស់គេហើយមានន័យបង្កប់ច្រើនមែនតើដែលជាភាសាច្បាប់ហើយខ្ញុំយកមកអានផ្ទាល់ដែលមិនបានត្រៀមមុននេះអាចនឹងមានភាពរៀងរអាក់រអួលរដាក់រដប់បន្តិចបន្តួចសូមអធិស្ឋានប៉ុន្តែយ៉ាងណាខ្លឹមសារនេះសរុបមកវិញគឺអញ្ចេះគឺបានន័យថាតុលាការបានសម្រេចឲ្យស្ថាប័នទាំងនេះអាចមាននិយាយទៅគឺឲ្យលុយមកប្រគល់ឲ្យស្ថាប័នទាំងអស់នេះបើកដំណើរការឡើងវិញអញ្ចឹងបងប្អូនដឹងហើយនៅក្នុងឆ្នាំសារពើពន្ធក្នុងឆ្នាំ2025នេះគឺបើតាមអ្វីដែលជាការឯកភាពរបស់រដ្ឋសភាគឺទាំងវិទ្យុអាស៊ីសេរីទាំងវិទ្យុសម្លេងសហរដ្ឋអាមេរិកនិងវិទ្យុដទៃទៀតផងនៅក្រោមឆ័ត្ររបស់អង្គការ USAGM នេះស្ថាប័ន USAGM នេះគឺមានប្រាក់ប្រហែលជា$800 លានជាងប្រហែលជិតថាយើងនិយាយថាប្រហែល$1000 លានចុះដូច្នេះប្រាក់នេះគឺបានឯកភាពរួចទៅហើយក៏ប៉ុន្តែមិនអាចយកមកប្រើប្រាស់បានដោយសារតែលោកត្រាំចេញបទបញ្ជាមួយកាលពីថ្ងៃទី14ខែមីនាឲ្យផ្អាកថវិកាទាំងអស់ហ្នឹងហើយដល់ទៅពេលផ្អាកទៅគឺវាធ្វើឲ្យប៉ះពាល់ដល់ការបុគ្គលិកដែលបំពេញការងារហ្នឹងដោយសារអត់មានប្រាក់បៀវត្សបើកអញ្ចឹងទៅក៏ធ្វើឲ្យស្ថាប័ននេះបានធ្វើឲ្យបុគ្គលិកហ្នឹងឲ្យឈប់ឲ្យសម្រាកអ្នកខ្លះរំសាយអ្នកខ្លះឲ្យឈប់ដោយមិនយកប្រាក់ខែសិនទៅរងចាំមើលសេចក្តីសម្រេចរបស់តុលាការក៏ប៉ុន្តែយើងដឹងហើយថានៅពេលដែលមានបទបញ្ជានោះគឺលោកត្រាំអនុញ្ញាតឲ្យ
ពេលមួយខែនៅក្នុងការប្តឹងជំទាស់ឲ្យដែរនិយាយទៅរដ្ឋបាលគាត់នឹងទុកពេលឲ្យមួយខែឥឡូវក្នុងពេលមួយខែហ្នឹងគឺការប្តឹងជំទាស់ហ្នឹងគឺបានផលផុសមកហើយអញ្ចឹងតកតងនឹងសេចក្តីសម្រេចនេះគឺយើងអាចនិយាយបានថាវាអាចគ្របដណ្ដប់ទៅគ្រប់ស្ថាប័ននៃវិទ្យុសម្លេងសហរដ្ឋអាមេរិកឬក៏វិទ្យុអាស៊ីសេរីនិងវិទ្យុដទៃទៀតនៅក្រោមឆ័ត្ររបស់ USAGM នឹងហើយអញ្ចឹងបានន័យថានេះគឺជាដំណឹងល្អសម្រាប់ពួកគាត់បានន័យថាតុលាការបញ្ជាឲ្យរដ្ឋាភិបាលទម្លាក់លុយដែលផ្អាកឬខ្ទប់ឬក៏បង្កក់ហ្នឹងឲ្យស្ថាប័នវិទ្យុទាំងអស់នេះបានទទួលលុយវិញហើយឲ្យបុគ្គលិកទាំងអស់ដែលនៅក្នុងក្របខ័ណ្ឌ USAGM ហ្នឹងដែលធ្លាប់បញ្ឈប់ឬក៏យ៉ាងណាហ្នឹងឲ្យបានមកចូលធ្វើការវិញដូចធម្មតាហើយមិនតែប៉ុណ្ណោះគឺគាត់បានបញ្ជាក់ទៀតថាសូមឲ្យរៀបចំហេដ្ឋារចនាសម្ព័ន្ធនៃអង្គការចាត់តាំងរបស់ USAGM ដែលជាមេបារបស់អាស៊ីសេរីនិងវិទ្យុសម្លេងសហរដ្ឋអាមេរិកហ្នឹងវិលទៅដល់ដូចសភាពដើមពីមុនកុំឲ្យស្មុគស្មាញមានការិយាធិបតេយ្យអីដូចពេលឥឡូវគឺឲ្យដូចមុនថ្ងៃទី14ខែមីនាឆ្នាំ2025មុននឹងមានសេចក្តីបញ្ជារបស់លោកត្រាំដែលធ្វើឲ្យបាត់ថវិកាឬក៏ដកថវិកាដែលធ្វើឲ្យស្ថាប័នទាំងនេះមកដល់ម៉ោងនេះអត់ទាន់បានបើកដំណើរការនៅឡើយទេបាទសរុបសេចក្តីមកគឺជាដំណឹងល្អខ្ញុំក៏រីករាយសាទរដល់វិទ្យុអាស៊ីសេរីនិងវិទ្យុសម្លេងសហរដ្ឋអាមេរិកដែរដែលឥឡូវនេះតុលាការបានសម្រេចថាឲ្យរដ្ឋបាលលោកត្រាំបកគលលុយទាំងអស់នេះមកឲ្យស្ថាប័ននេះដើម្បីអាចដំណើរការវិញបានហើយបងប្អូនជារួមវិទ្យុអាស៊ីសេរីនិងវិទ្យុសម្លេងសហរដ្ឋអាមេរិកនេះគឺមិនមែនរដ្ឋបាលលោកត្រាំបញ្ជាឲ្យបិទទ្វារទេខ្ញុំបានជម្រាបបងប្អូនម្ដងហើយម្ដងទៀតគឺមិនមែនជាការបិទទ្វារគឺមិនមានកំហុសអីទាំងអស់ព្រោះស្ថានីយ៍វិទ្យុអស់នេះអត់ដែលប្រព្រឹត្តកំហុសរហូតដល់តែបិទទ្វារទេវាគ្រាន់តែជាការចោទប្រកាន់របស់រដ្ឋបាលលោកត្រាំថាវិទ្យុលំអៀងឬក៏វិទ្យុឆ្វេងនិយមជ្រុលនិយមអីលាក់នឹងលាក់ដើម្បីឲ្យគាត់មានហេតុផលនៅក្នុងការដកថវិកានោះតែប៉ុណ្ណោះក៏ប៉ុន្តែមកដល់ពេលនេះអត់ដែលមានរដ្ឋាភិបាលរដ្ឋបាលលោកត្រាំណាទៅរកឃើញថាវិទ្យុនឹងលំអៀងទៅខាងអីហើយប្តឹងវិទ្យុនេះឬក៏ប្តឹង VOA វិទ្យុអាស៊ីសេរីពីករណីអីក៏អត់ដែលមានដែរដូច្នេះវាគ្រាន់តែជាសារនយោបាយបែបនេះហើយដែលធ្វើឲ្យតុលាការមានហេតុផលគ្រប់គ្រាន់នៅក្នុងការដែលសម្រេចក្តីឲ្យវិទ្យុទាំងអស់នេះឈ្នះក្តីខ្ញុំឃើញថាអង្គហេតុដែលរដ្ឋាភិបាលដាក់មកវាជាអង្គហេតុនយោបាយជាងអង្គហេតុនៃជាក់ស្ដែងណាអញ្ចឹងហើយបានជាខ្ញុំបានជម្រាបបងប្អូនហើយតែខ្ញុំជឿជាក់ 100% សឹងតែភ្នាល់ដាក់ជីវិតទៀតផងថាតុលាការនឹងសម្រេចឲ្យវិទ្យុអាស៊ីសេរីនិងវិទ្យុសម្លេងសហរដ្ឋអាមេរិកនេះឈ្នះក្តីហើយខ្ញុំមិនមែនអ្នកវិភាគអីណាទេបងប្អូនហើយខ្ញុំក៏មិនមែនទៅប្រកែអីជាងបងប្អូនដែរក៏ប៉ុន្តែយើងដឹងហើយដល់ពេលដែលរឿងក្តីមួយវាលើគោកពេកដែលយើងចោទប្រកាន់ខ្វះមូលដ្ឋានបែបហ្នឹងតើនៅក្នុងប្រព័ន្ធតុលាការអាមេរិកមិនមែនតុលាការលំទេណានៅប្រទេសកុម្មុយនីសមួយចំនួនរដ្ឋាភិបាលថាអីតុលាការនាំគ្នាសញ្ញេឬក៏សម្រេចតាមរដ្ឋាភិបាលណាព្រោះដោយសារតែយើងដូចថាអត់មានឯករាជ្យប៉ុន្តែនៅក្នុងប្រទេសដែលមានប្រជាធិបតេយ្យឯករាជ្យអញ្ចឹងវាអំណាចដាច់ពីគ្នាអញ្ចឹងរដ្ឋាភិបាលអត់អាចជិះសេះលែងដៃថាគាត់សម្រេចអីហើយស្រាប់មកប្រាប់តុលាការឲ្យសម្រេចតាមគាត់ណាអញ្ចឹងហើយបានជាខ្ញុំរស់នៅស្រុកអាមេរិកនេះខ្ញុំដឹងថាប្រព័ន្ធនេះគឺលោកត្រាំលោកលំបាកហើយនៅពេលដែលលោកចោទប្រកាន់គេទាំងខ្វះឯកសារផ្ោះតាំងសពបែបយ៉ាងអញ្ចឹងតុលាការគេមិនសម្រេចតាមយើងទេនិយាយទៅគឺការចោទហ្នឹងគឺវាស្រាលអញ្ចឹងជាលទ្ធផលឃើញទេសួរថាតើលោកត្រាំដឹងខ្លួននេះថាតុលាការនឹងសម្រេចបែបហ្នឹងគាត់ដឹងតាពេលដែលគាត់ចេញបទបញ្ជានឹងពីថ្ងៃទី14ខែមីនាមកគាត់ដឹងថានឹងរងព្យុះមានតាមផ្លូវតុលាការក៏ប៉ុន្តែគាត់ចាំអង្គុយមើលថាតុលាការសម្រេចយ៉ាងម៉េចឥឡូវដូចដែលខ្ញុំបានជម្រាបជូនបងប្អូនជាហោហែមកហើយគឺតុលាការសម្រេចឲ្យវិទ្យុអាស៊ីសេរីនិងវិទ្យុសម្លេងសហរដ្ឋអាមេរិកឈ្នះក្តីដោយគាត់សម្រេចឲ្យវិទ្យុសម្លេងសេរីរបស់អឺរ៉ុបនឹងឈ្នះក្តីដោយគាត់សម្រេចក្តីឲ្យអ្នកដែលនៅក្រោមឆ័ត្ររបស់ USAGM នឹងឈ្នះក្តីគ្រប់តែគ្នាអញ្ចឹងហើយបើរឿងនេះដាក់មក100បណ្ដឹងទៀតក៏អត់ឈ្នះក្រុមវិទ្យុទាំងអស់នេះដែរព្រោះគេអត់មានធ្វើអីខុសកំហុសរបស់គឺដែលធ្ងន់គឺកំហុសរបស់រដ្ឋបាលលោកត្រាំឯណោះតាលោកចង់បានកាត់ថវិកាហ្នឹងមែនប៉ុន្តែវាអត់មានហេតុផលអីច្បាស់លាស់ដូច្នេះតុលាការគេសម្រេចឲ្យខាងក្រុមទាំងនេះឈ្នះក្តីឥឡូវបងប្អូនសួរទៅវិញទៀតថាចប់បើឈ្នះក្តីហ្នឹងតើយើងធ្វើអីទៀតតើពួកគាត់ធ្វើអីទៀតតើលទ្ធផលហ្នឹងវាទៅជាយ៉ាងដូចម្ដេចទៀតតទៅមុខទៀតយើងដឹងហើយថាដូចខ្ញុំបានជម្រាបបងប្អូនហើយថាឥឡូវតុលាការសម្រេចឲ្យរដ្ឋបាលលោកត្រាំទម្លាក់លុយដែលត្រូវផ្ដល់ឲ្យស្ថាប័នទាំងនេះឥឡូវយើងចាំមើលយ៉ាងយូរត្រឹមដើមខែក្រោយនេះខែឧសភានេះចង់មិនចង់រដ្ឋបាលលោកត្រាំត្រូវតែអនុវត្តតាមដីកាតុលាការបើសិនជាគាត់មិនអនុវត្តឬក៏គាត់ប្តឹងសារទុកឥឡូវវាជាសេចក្តីសម្រេចរបស់តុលាការជាន់ទាបបានន័យថាអាចនឹងមានការប្តឹងតតាំងទៅតុលាការកំពូលទៀតឬយ៉ាងម៉េចខ្ញុំជឿថាលោកត្រាំប្រហែលជាមិនប្តឹងតតាំងទៅតុលាការកំពូលទៀតក៏ថាបានដែរព្រោះអីរឿងវានៅលើគោកពេកខាត់តែពេលខាត់តែវេលាទៅចាញ់ក្តីដដែលហ្នឹងតើតស៊ូឲ្យខាត់ថវិការរដ្ឋទៅអីចំណាយកម្លាំង
មេធាវីចៅក្រមអីនៅក្នុងការតតាំងក្តីនេះដោយតែរឿងវិទ្យុអឺរ៉ុបសេរីអញ្ចឹងនៅពេលដែលតុលាការសម្រេចថាឲ្យវិទ្យុអឺរ៉ុបសេរីឈ្នះលោកត្រាំក៏បានដកពាក្យបណ្ដឹងឬក៏បញ្ចប់អីត្រឹមហ្នឹងអញ្ចឹងណាដូច្នេះអត់ចង់តតាំងដែរព្រោះគាត់ដឹងថាចាញ់ក្តីអញ្ចឹងណារឿងនេះក៏ដូចគ្នាដែរបងប្អូនខ្ញុំមិនជឿថារដ្ឋបាលលោកត្រាំនឹងជំទាស់សេចក្តីសម្រេចរបស់តុលាការជាន់ទាបនេះឬធ្វើឲ្យបណ្ដឹងសារទុកទៅឯណាទៀតទេវាវែងឆ្ងាយណាស់យើងចាំមើលនៅដើមខែឧសភានេះថាតើសេចក្តីសម្រេចនេះនឹងបានប្រយោជន៍យ៉ាងណាហើយជាដំណឹងល្អសម្រាប់វិទ្យុអាស៊ីសេរីដែរបើសិនជាមិនមានសេចក្តីសម្រេចអីណាមួយពាក់ព័ន្ធនឹងរឿងវិទ្យុអាស៊ីសេរីនេះពួកគាត់អាចនឹងបិទទ្វារជាស្ថាពរនៅតែប្រហែលថ្ងៃទៀតទេហើយខ្ញុំជឿថាសេចក្តីសម្រេចនេះគឺនឹងបានផលទៅវិទ្យុអាស៊ីសេរីនៅក្នុងន័យថាមិនទាន់បិទទ្វារជាស្ថាពរអាចយកលុយនឹងយកមកបើកតែបើកដំណើរការនៅពេលណាបងប្អូនសួរទៀតបើកដំណើរការនៅពេលណាឥឡូវបើសិនជាពួកគាត់មានកញ្ចប់ថវិកានឹងមកវិញគឺឲ្យតែរដ្ឋាភិបាលទម្លាក់លុយនឹងមកពួកគាត់អាចបើកដំណើរការពេញវិញបានពួកគាត់ផ្អាកដោយសារតែអស់លុយនឹងតាបើសិនជាមានលុយពួកគាត់អាចបើកបានស្អែកខាន់ស្អែកនឹងក៏បានដែរវាអត់មានបញ្ហាអីទេលើកលែងតែមានដីកាឬក៏ការប្តឹងជំទាស់សូមឲ្យពន្យាការអនុវត្តដីការបស់តុលាការនៅពេលនេះនៅពេលទៀតអីយ៉ាងចឹងប៉ុន្តែឥឡូវនេះមើលទៅដូចអត់មានអីជាការរាំងស្ទះទេដូច្នេះខ្ញុំគិតថាយ៉ាងយូរត្រឹមដើមខែឧសភាទាំងវិទ្យុអាស៊ីសេរីនិងវិទ្យុសម្លេងសហរដ្ឋអាមេរិកអាចនឹងបើកឮសម្លេងដំណើរការរបស់ខ្លួនឡើងវិញហើយក្នុងពេលជាមួយគ្នានេះគឺខ្ញុំក៏នៅតែព្យាករដែរថាព្យុះជោមៀនេះមិនទាន់ផុតរលត់ទេបងប្អូនមិនទាន់ផុតរលត់នឹងត្រង់ថាយ៉ាងម៉េចគឺត្រង់ថាតុលាការសម្រេចអញ្ចឹងហើយលោកត្រាំលោកអាចថាឥឡូវធ្វើម៉េចតុលាការសម្រេចអញ្ចឹងហើយគឺធ្វើតាមតាណាវិលត្រឡប់ទៅមុនថ្ងៃ14ខែមីនាសិនទៅមិនអញ្ចឹងហ៎លុយរបស់អាស៊ីសេរីវិទ្យុ VOA មានធម្មតាបើកដំណើរការធម្មតាប៉ុន្តែថវិកានេះគឺ1ឆ្នាំអនុម័តម្ដងបងប្អូនមួយឆ្នាំត្រូវឯកភាពម្ដងអញ្ចឹងសម្រាប់ឆ្នាំសារពើពន្ធ2025ចាត់ទុកថាវារួចផុតចុះឥឡូវថាបុណ្យមានសម្រាប់វិទ្យុអាស៊ីសេរីនិងវិទ្យុ VOA ឆ្លងផុតព្យុះជោមៀហ្នឹងថាអាចផុតសម្រាប់ឆ្នាំសារពើពន្ធ2005អញ្ចឹងពួកគាត់អាចបើកដំណើរការបានប្រហែលខែដែរមិនអញ្ចឹងនៅសល់តែប្រហែលខែទៀតត្រូវដាច់ឆ្នាំហើយនេះ6ខែទៀតតែឆ្នាំសារពើពន្ធគេមិនគិតដូចថាពីខែ1ដល់ខែ10ដល់ខែ12អញ្ចឹងទេគេអាចគិតពីខែ10ឆ្នាំមុនមកខែ10ឆ្នាំនេះអញ្ចឹងបានន័យថាបើឆ្នាំសារពើពន្ធ2025គិតពីខែ10ឬខែ9ឆ្នាំមុនឥឡូវមកត្រូវដាច់ខែ10ខែ9ឆ្នាំនេះយើងវិទ្យុទាំងអស់នេះនៅសល់លុយប្រហែលជាប្រហែលខែទៀតហ្នឹងបងប្អូនប្រហែល5ខែមើលបើខែ9នៅសល់5ខែទៀតនឹង4ខែទៀតនឹងត្រូវអស់លុយវិញទៀតណាចង់និយាយថាបើកដំណើរការឲ្យគាត់អាចអស់លុយត្រឹមប៉ុណ្្នឹងទៀតហេតុអីបានត្រូវអស់ដោយសារបើសិនជារដ្ឋបាលលោកត្រាំគាត់នៅតែមិនហើយនៅតែចង់រករឿងពួកគេទៀតឲ្យបិទអញ្ចឹងឲ្យដកលុយទៀតគឺគាត់នឹងស្នើថវិកាហ្នឹងទៅរដ្ឋសភាឲ្យរដ្ឋសភាកាត់ថវិកាហ្នឹងតុលាការអ្វីសម្រាប់លើរដ្ឋសភាប៉ុន្តែបើក្រុមរដ្ឋសភាគេស្រាប់តែគ្រប់គ្រងតាមការដកថវិការបស់គាត់ដែលជាសំណើរបស់គាត់ឲ្យបានសម្រេចដូច្នេះថវិកាដែលផ្ដល់តោះទៀតហើយបងប្អូនដូច្នេះយើងរងចាំមើលតទៅទៀតហើយសង្ឃឹមថាលោកត្រាំមិនមកចាំធ្វើទុកបុកម្នេញអីស្ថាប័នវិទ្យុដែលថវិកាមិនបានទាំង1%នៃថវិកាជាតិទាំងមូលទេសង្ឃឹមថារឿងនេះគឺនឹងឆ្លងផុតព្យុះជោមៀចោះដូច្នេះបងប្អូនខ្ញុំស្លេះត្រឹមប៉ុណ្ណឹងចោះបងប្អូនដែលបានចូលរួមតាមក្រោយគឺដំណឹងដែលខ្ញុំផ្សាយមុននេះជាដំណឹងល្អតាក់ទងនឹងសេចក្តីសម្រេចរបស់តុលាការដែលមានលោកចៅក្រម Royce Lampert ពីរដ្ឋធានី Washington ចេញសេចក្តីសម្រេចនៅថ្ងៃទី2 ខែមីនា25ម៉ោង 2:45 នាទីម៉ោងនៅទីក្រុងរដ្ឋធានី Washington សហរដ្ឋអាមេរិកបានន័យថាម៉ោង1នៅនេះហ្នឹងបងប្អូនម៉ោង12ជាងម៉ោង 12:45 នាទីទៅតែមុននឹងប្រហែលជា1ម៉ោង2ម៉ោងតែបងប្អូនសេចក្តីសម្រេចចេញមុននេះឯងចឹងបានតែខ្ញុំយកមកផ្សាយជូនបងប្អូនជាព័ត៌មានតាន់ហេតុការណ៍នេះទាំងសាលដីកាសាលក្រមរបស់តុលាការនេះព្រិនមកជាភាសាអង់គ្លេសរត់តែពេលបកផ្សាយមិនតាន់ផងបងប្អូនតែយ៉ាងណាសរុបសេចក្តីមកវិញបងប្អូនដែលរីករាយទន្ទឹងរង់ចាំដំណឹងល្អសម្រាប់ការបើកឡើងវិញរបស់វិទ្យុអាស៊ីសេរីនិងវិទ្យុសហរដ្ឋអាមេរិកនេះគឺជាដំណឹងល្អសម្រាប់បងប្អូនហើយដូច្នេះសង្ឃឹមថាត្រឹមឆាប់នេះបាទសង្ឃឹមថាដើមខែឧសភានេះវិទ្យុនេះនឹងបើកដំណើរការឡើងវិញឬក៏អាចឆាប់ជាងនឹងឬក៏យ៉ាងម៉េចទៀតអាហ្នឹងអាស្រ័យទៅលើកិច្ចការរដ្ឋបាលហើយលុយដែលគេបង្កក់ឬក៏ដែលគេផ្ដាច់ហ្នឹងរបស់គាត់ទេប៉ុន្តែដោយការតឡាគាត់មានលុយបញ្ហាញគឺតឡាបានបង្គាប់ឲ្យលោកត្រាំត្រូវតែទម្លាក់រដ្ឋបាលលោកត្រាំត្រូវតែទម្លាក់លុយហ្នឹងហើយមិនត្រឹមតែទម្លាក់លុយហ្នឹងទេឲ្យរាយការណ៍ប្រាប់ទៅខាងតឡាការរៀងរាល់ដើមខែគឺត្រូវប្រាប់មកថាតើអនុវត្តតាមដីកានេះបានប្រសិទ្ធភាព